សមិទ្ធផលរួមមានកុដិឈាបនដ្ឋាននិងរបងដែលទើបស្ថាបនារួចនៅក្នុងវត្តមនីវង្សារាមហៅវត្តធម្មយុត្តស្ថិតនៅឃុំត្រពាំងចងស្រុកបាកានបានធ្វើពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនាព្រឹកថ្ងៃទី25ខែកុម្ភៈឆ្នាំ2020ក្រោមអធិបតីភាពអាដាមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនៅធម្មពលប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់នៅលោកជំទាវអញ្ជើញចូលរួមមានអាយដាមញៅសុងសមាជិកប្រសិទ្ធិអាយដាមខុយសុខាសមាជិករដ្ឋសភាអង្គញាវិញហួរនិងមន្ត្រីអ្នកមុខនេការមួយចំនួនទៀតលោកផៃលេងអភិបាលស្រុកបាកានបានរាយការណ៍ថាវត្តមនីវង្សារាមដែលបានកសាងឡើងនៅឆ្នាំ1943នៃគ្រិស្តសករាជតាមព្រះរាជតម្រិះព្រះមហាក្សត្រីស៊ីសុវត្ថិកុសុមៈនារីរតដែលមកដល់ពេលនេះមានអាយុកាល77ឆ្នាំនិងមានព្រះចារិកាគ្រប់គ្រងចំនួន6ព្រះអង្គមកហើយវត្តមនីវង្សារាមហៅវត្តធម្មយុត្តនេះក៏ដូចវត្តអារាមទូទាំងប្រទេសដែរគឺត្រូវបំផ្លាញខ្ទេចខ្ទីដោយរបបបនប្រឡាយពូជសាសន៍នៅឆ្នាំ1994អាជ្ញាធរមូលដ្ឋាននិងពុទ្ធបរិស័ទចំណុះជើងវត្តបានចាប់ផ្ដើមកសាងនៅវិញសមិទ្ធផលរួមមានកុដិមួយខ្នងមានបណ្ដោយ16ម៉ែត្រទទឹង9ម៉ែត្រឈាបនដ្ឋានទទឹង5ម៉ែត្របណ្ដោយ5ម៉ែត្រនិងកម្ពស់12ម៉ែត្រនិងរបងថ្ម58ប្រឡោះស្មើនឹង116ម៉ែត្រដែលធ្វើពិធីសម្ពោធនាថ្ងៃនេះចំណាយថវិកាអស់ជាង37លានរៀលនិងជាង60000ដុល្លារសហរដ្ឋអាមេរិកបានមកពីការកាត់ខំប្រឹងប្រែងរបស់ព្រះចារិកាវត្តព្រះសង្ឃអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណុះជើងវត្តពិសេសអាយដាមរដ្ឋមន្ត្រីសុយសែមនៅលោកជំទាវនិងលោកអង្ញាវិញហួរនៅលោកជំទាវអាយដាមសុយសែមបានកោតសរសើរដល់ព្រះចារិកាគណៈកម្មការអាចារ្យវត្តមនីវង្សារាមដែលមានទំនាក់ទំនងល្អជាមួយសប្បុរសជនរដ្ឋាភិបាលបានមកកសាងសមិទ្ធផលក្នុងវត្តនាពេលនេះសមិទ្ធផលនេះកើតចេញពីសទ្ធាជ្រះថ្លារបស់យើងទាំងអស់គ្នាដែលប្រកាន់ខ្ជាប់នៅវិស័យព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយបើស្រុកទេសមានសង្គ្រាមក៏មិនអាចកសាងបានដែរដូច្នេះយើងត្រូវអរគុណនឹងថែរក្សាសន្តិភាពឲ្យនៅគង់វង្សជារៀងរហូតព្រោះសន្តិភាពនេះបានមកដោយលំបាកបំផុតដោយសារគោលនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាយើងត្រូវជឿជាក់លើការដឹកនាំរបស់រាជរដ្ឋាភិបាលដែលសម្ដេចហ៊ានបូជាជីវិតដើម្បីប្រទេសជាតិនិងប្រជាជនយើងគ្រប់គ្នាអាយដាមរដ្ឋមន្ត្រីសូមឲ្យពុទ្ធបរិស័ទជួយថែរក្សានៅសមិទ្ធផលទាំងឡាយដែលកើតមានដើម្បីទុកប្រើប្រាស់ជាប្រយោជន៍រួមបន្តដល់កូនចៅជំនាន់ក្រោយៗទៀតក្នុងឱកាសនោះអាយដាមសុយសែមនៅលើជំទាវបានប្រគេនថវិកាចំនួន22លានរៀលសម្រាប់សងថ្លៃជាងប្រគល់លិខិតថ្លៃអំណរគុណដល់សប្បុរសជននិងបានជូនក្រណាត់សមួយដុំថវិកា10000រៀលដល់លោកយាយលោកតាផងដែរអូចា